ចាំបាទបើកលក់មេបើកការលក់មេឡាយមិនបាទបន្តឡើងនេះក្រាស់ល្អដល់កវាចិត្តបញ្ជាចិត្តដល់កចិត្តស្អាតបាទតោះថ្មីថ្មីនេះមានប្រព័ន្ធកបីឯងក្រាស់ ទៅពីទលាក់លើមកក្រៅក្រៅ